សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីព្រលឹងចុងសក់គ្រប់គ្នាម្សិលមិញយន្តហោះក្រុមហ៊ុន AAC ចេញពីបាងកកមកភ្នំពេញជិះបានបន្តិចប៉ះព្យុះយន្តហោះសំយងក្បាលចុះក្រមគួរឲ្យញញើតកាលពីថ្ងៃទី3ខែ11នេះយន្តហោះក្រុមហ៊ុន AAC បានធ្វើឲ្យមនុស្សជិត200នាក់លួសព្រលឹងគ្រប់គ្នាពេលជិះពីបាងកកមកភ្នំពេញដោយជួបព្យុះតាមផ្លូវប្រើពេលដល់ទៅ4ម៉ោងទៅមកដល់ភ្នំពេញបើតាមម្ចាស់ account Facebook ឈ្មោះសាមហេងឡុងបានសរសេរបង្ហោះថាជិះយន្តហោះបាងកកភ្នំពេញរយៈពេល4ម៉ោង AAC FD 604ម៉ោង8កន្លះដល់ម៉ោង9:40ថ្ងៃទី3ខែ11 2018ជិះចេញពីបាងកកម៉ោង8កន្លះតែមកដល់ភ្នំពេញម៉ោង12ចង់សួរថាក្រុមហ៊ុន AAC រាល់មុនធ្វើការហោះហើរដែលបានព្យាករណ៍អាកាសធាតុឬអត់លោកបានបន្តថាបើមានប្រកាសជាដឹងហើយថានៅភ្នំពេញនឹងមានព្យុះភ្លៀងមកប៉ុន្មានត្រូវឬអត់តែម្សិលមិញគឺ fly ត្រូវមកដល់ម៉ោង9កន្លះតែក្នុងពេលហោះហើរបែរជាមានខ្យល់ភ្លៀងខ្លាំងដែលធ្វើឲ្យយន្តហោះសំយងក្បាលចុះក្រោមរួមជាមួយការរលាក់ដោយជិះរទេះគោហើយពេលនោះភ្លៀងក៏មានការហោះឡើងលើវិញយ៉ាងលឿនតែពេលឡើងនឹងដូចជាកំពុងអង្គុយលើកៅអីម៉ាសាអញ្ចឹងយល់អារម្មណ៍អ្នកជិះក្នុងនឹងអត់ទាំងដែលទៅមានព័ត៌មានតាក់ទងនឹងការធ្លាក់យន្តហោះមិនដល់មួយអាទិត្យផងរួមជាមួយនឹងការឡាយវីដេអូស្រដៀងគ្នាហ្មងគាត់បានបញ្ជាក់ទៀតថាចុងក្រោយទៅចតនៅសៀមរាប International Airport វិញ landing ហើយអត់មានឲ្យចុះទៀតនៅចាំឡើងចង់2ម៉ោងហើយត្រូវបានគេ AAC Company បង្ខំឲ្យជិះមកភ្នំពេញវិញទៀតទាំងដែលអារម្មណ៍ passenger ទាំងអស់លែងនៅក្នុងខ្លួនហើយហើយរឿងដែលហួសចិត្តជាងគេនឹងទៀត flight attendant មាន calm down passenger អីតិចអត់មានប្រកាសប្រាប់អីបន្តិចហ្មងទាំងយើងទាំងគេពីណាចង់បន្តជិះទៀតគាត់ចង់បង្កើតជាសំណួរថាបើមានការព្យាករណ៍អាកាសធាតុហេតុអីមិន delay fly កន្លះម៉ោងឬ1ម៉ោងទៅជីវិតមនុស្សជាង100នាក់នៅលើនឹងហេតុអីក៏លែងសើចម្លេះហើយមានបញ្ហាអញ្ចឹងហើយដូចអត់ឃើញមានការសំទោសពីក្រុមហ៊ុនអីបន្តិចសោះស្ងាត់ជ្រាបដូចអត់មានរឿងអីកើតឡើង AAC FD 604ចាបើសិនជាយើងវិញនៅលើយន្តហោះនោះមិនដឹងថាមានអារម្មណ៍ភ័យយ៉ាងណាទេបងប្អូនគឺថាទៅតែមានព័ត៌មានដែលតាក់ទងជាមួយនឹងយន្តហោះដែលធ្លាក់នៅឥណ្ឌូនេស៊ីហើយពេលនេះបែរជាមានរឿងបែបនេះកើតឡើងចំពោះខ្លួនឯងអារម្មណ៍ពេលនោះមិនដឹងថាយ៉ាងម៉េចទេបងប្អូនហើយក្នុងនោះដែរមានមនុស្សជិះរហូតដល់ជិត200នាក់ឯណោះគឺចេញដំណើរពីទីក្រុងបាងកកមកកាន់រាជធានីភ្នំពេញហើយក្នុងនោះក៏មានបងប្អូនខ្មែរយើងជិះក្នុងនោះយ៉ាងច្រើនផងដែរនេះជាការបញ្ជាក់របស់បងប្រុសដែលឈ្មោះថាហេងឡុងគាត់បានផុសនិងរៀបរាប់អំពីទិដ្ឋភាពនៅលើយន្តហោះចាគឺពិតជាគួរឲ្យខ្លាចមែនទែនទាំងគេទាំងយើងពេញមួយយន្តហោះចា
គឺយន្តហោះបានគេហៅថាចាក់គួចាវល់ចោះផ្អៀងឡើងនៅលើនឹងចាដែលធ្វើឲ្យមានការយឺតយ៉ាវនៃការហោះហើរហើយក៏ដូចជាបំភ័យទៅដល់អ្នកដំណើរជាច្រើនហើយបងហេងឡុងក៏គាត់បានបន្តទៀតថាការចោះយន្តហោះគឺមិនមែនចោះនៅទីក្រុងភ្នំពេញនោះទេគឺចោះនៅឯក្រុងសៀមរាបហើយមិនត្រឹមតែប៉ុណ្ណោះក្រុមហ៊ុនមិនបានប្រាប់អ្នកដំណើរថានឹងបន្តការធ្វើដំណើរទៅតាមណាឬក៏ទៅទីណានោះទេលឹងស្ងាត់ជ្រាបតែម្ដងហើយមិនត្រឹមតែប៉ុណ្ណោះខាងក្រុមហ៊ុនក៏មិនមានចេញមុខចាសុំទោសក៏ដូចជាអធិស្ឋានទៅដល់អ្នកដំណើរទាំងអស់ដែលមានការយឺតយ៉ាវការហោះហើរក៏ដូចជាជួបទៅនឹងគ្រោះធម្មជាតិបែបនេះផងដែរចានេះគឺជារឿងដែលរន្ធត់មួយបងប្អូនពីព្រោះថាមនុស្សរហូតដល់ជិត200នាក់ឯណោះមិនដឹងថាក្រុមហ៊ុនបានព្យាករអាកាសធាតុទុកមុនដែរឬទេបានជាស្រាប់តែហោះសុកសុកប៉ះទៅនឹងខ្យល់ខ្ជុះបែបនេះចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមអធិស្ឋានចំពោះការអានក៏ដូចជាការអត្ថាធិប្បាយទៅខុសឆ្គងក៏ដូចជាខុសទៅនឹងអក្រាវិរុទ្ធយានាក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា